Smartphone កំពុងក្លាយជាមធ្យោបាយសម្រាប់ដោះស្រាយសំខាន់បំផុតតាមរយៈការប្រាស្រ័យទាក់ទងការកម្មង់បញ្ជាទិញអ្នកសិក្សាស្រាវជ្រាវជាពិសេសអ្នកប្រកបរបរអាជីវកម្មពាណិជ្ជកម្មនិងការផ្តល់សេវាផ្សេងៗទៀតដោយបានកាត់បន្ថយពេលវេលាថវិកានិងការប្រើប្រាស់កម្លាំងពលកម្មជាដើមនោះប្រជាពលរដ្ឋនិងក្រុមអាជីវករប្រើប្រាស់ smartphone លើកឡើងនៅក្នុងពិធីសម្ពោធជាផ្លូវការទូរស័ព្ទស៊េរីថ្មី Xiaomi Mi 10T Pro 5G នៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2020ថាខណៈប្រព័ន្ធបច្ចេកវិទ្យាកំពុងលេចធ្លោឡើងក្នុងនោះ smartphone មានតម្រូវការកាន់តែខ្លាំងព្រោះវាជាប្រព័ន្ធបច្ចេកវិទ្យាដើរតួនាទីកាន់តែសំខាន់ងាយស្រួលរហ័សនិងងាយទុកដាក់មកដល់បច្ចុប្បន្ន smartphone បានកំពុងជួយសម្រួលការងារជាច្រើនសម្រាប់ប្រជាជនទូទាំងពិភពលោកលោក Picker កៅនាយកគ្រប់គ្រង Xiaomi ប្រចាំប្រទេសកម្ពុជាបានលើកឡើងថាតម្រូវការនៃអ្នកប្រើប្រាស់ smartphone នៅលើពិភពលោកមានកំណើនកើនឡើងជានិច្ចក្នុងនោះសម្រាប់កម្ពុជាដែលជាប្រទេសកំពុងអភិវឌ្ឍជាពិសេសលើផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មពិតជាមានតម្រូវការដល់ជំនបានក្នុងនោះផលិតផល Xiaomi បានបង្ហាញនូវ smartphone ស៊េរីថ្មីមួយទំនើបមានទំហំនិងមាន megapixel កាន់តែធំមានល្បឿនកាន់តែលឿនដែលជា smartphone ចល័តដ៏ល្អនៅក្នុងការចែកចាយព័ត៌មានពលគឺ Xiaomi បានបង្កើតនូវបច្ចេកវិទ្យាថ្មីពេញនិយមនិងធ្វើឲ្យឆ្លើយតបតាមតម្រូវការនៃការប្រើប្រាស់របស់អតិថិជនក្នុងពេលបច្ចុប្បន្ននេះសូមបញ្ជាក់ថាពាក់ព័ន្ធការអភិវឌ្ឍប្រព័ន្ធបច្ចេកវិទ្យានេះសេដ្ឋកិច្ច Digital កម្ពុជាកំពុងលេចរូបរាងជាបណ្ដាស្របពេលដែលមានការបង្កើតសកម្មភាពអាជីវកម្មថ្មីដូចជាការប្រើប្រាស់ទូរស័ព្ទ Digital ការកើនឡើងនៃសកម្មភាពកម្សាន្តអនឡាញនិងសកម្មភាពអេឡិចត្រូនិកជាដើមជាមួយគ្នានេះដែរចំនួនអ្នកប្រើប្រាស់កំពុងកើនឡើងនិងកំពុងសម្របខ្លួនទៅនឹងការប្រើប្រាស់បច្ចេកវិទ្យាទាំងអស់នោះបញ្ហានេះផ្អែកតាមបទពិសោធន៍ជាអន្តរជាតិប្រទេសដែលអាចក្តោបយកអត្ថប្រយោជន៍ពីសេដ្ឋកិច្ច Digital បានគឺជាប្រទេសដែលមានលទ្ធភាពប្រើប្រាស់បច្ចេកវិទ្យានិងចេះសម្របខ្លួនទៅតាមការផ្លាស់ប្ដូរបានទាន់ពេលវេលា